សួស្តីបងប្អូនឥឡូវយើងបន្តលំហាត់លេខ5របស់យើងនៅក្នុងមេរៀនប្រូបាតយើងតទៀតណាសម្រាប់បងប្អូនថ្នាក់ទី7អញ្ចឹងបងប្អូនអានលំហាត់លេខ5ហ្នឹងទៅណាអានមើលអូនអានឲ្យធ្វើប៉ុន្តែអ្នកដែលចូលមើលថ្មីដែលមិនបានមើលលំហាត់លេខ4ណាលោកគ្រូសំណូមពរបងប្អូនចូលទៅមើលលំហាត់លេខ4សិនពេលតែមើលលំហាត់លេខ4បងប្អូនយល់មើលលំហាត់លេខ4ទៅលោកគ្រូទៅសេរៀបរាប់លោកគ្រូប្រាប់ពីនិយមន័យអីអស់អញ្ចឹងទៅធ្វើលំហាត់លេខ5នេះបានដោយងាយអញ្ចឹងដល់ពេលបងប្អូនអត់បានមើលលំហាត់លេខ4ស្រាប់តែមើលមកចូលមើលលំហាត់លេខ5នេះតែម្ដងអញ្ចឹងជួនកាលលោកគ្រូប្រាប់អត់អស់អញ្ចឹងបងប្អូនអត់យល់អូនឆ្ងល់ដែរធ្វើថាអត់ចេះណាបញ្យល់អត់អស់អញ្ចឹងណាអញ្ចឹងអ្នកដែលអត់ទាន់បានមើលលំហាត់លេខ4លោកគ្រូសំណូមពរបងប្អូនទៅមើលលំហាត់លេខ4មួយផ្លេតសិនទៅណាតែតែម្នាក់ធ្វើហើយលំហាត់លេខ4បានមើលបានធ្វើជាមួយលោកគ្រូលំហាត់លេខ4ហើយលំហាត់លេខ5នេះអូនអានឲ្យធ្វើខ្លួនឯងធ្វើខ្លួនឯងបានលោកគ្រូជឿថាប្រកាសជាធ្វើបានណាព្រោះវាដូចគ្នាវាលំនាំតែមួយណាអញ្ចឹងអានតលំហាត់លេខ5អង្គរនេះអានថាអង្គរអង្គរជាឈ្មោះនៃប្រាសាទអង្គរដែលគេសរសេរជាភាសាអង់គ្លេសគេសរសេរជាភាសាអង់គ្លេសហ្នឹងអានថាអង្គរដែរនេះខ្មែរយើងអង្គរនេះគេសរសេរជាភាសាអង់គ្លេសយើងអានអង្គរដែរកនេះចេញចាប់ដើមកគេចាប់យកស្រៈមួយពីឈ្មោះនេះពីឈ្មោះនេះហ្នឹងឈ្មោះណាពីឈ្មោះនេះហ្នឹងបងអូនយល់ទេបើគេចាប់យកស្រៈមួយពីឈ្មោះនេះហ្នឹងសំដៅទៅលើនេះអាឈ្មោះអង្គរនេះឈ្មោះអង្គរនេះហ្នឹងណាចាប់យកពីអាហ្នឹងមកឈ្មោះនេះហ្នឹងគេសំដៅទៅលើអាហ្នឹងណាចូលសរសេរអ្វីជាវិញ្ញាសាអ្វីជាលទ្ធផលអ្វីជាព្រឹត្តិការណ៍ណ៎ឃើញទេដូចលំហាត់លេខ4អញ្ចឹងដូចលំហាត់លេខ4អញ្ចឹងបងអូនត្រូវស្គាល់និយមន័យវិញ្ញាសាស្អីទៅវិញ្ញាសាអញ្ចឹងអ្នកដែលបានរៀនលំហាត់លេខ4ហើយអូនសូត្រឲ្យលោកគ្រូស្ដាប់តិចមកវិញ្ញាសាស្អីគេវិញ្ញាសាគឺជាស្អីណាវិញ្ញាសាគឺជាសកម្មភាពទាំងឡាយណាដែលគេធ្វើឡើងដោយមិនដឹងពីលទ្ធផលជាមុនហ្នឹងហើយគេហៅថាវិញ្ញាសាហើយលោកគ្រូបានឧទាហរណ៍បានអីច្រើនណាវិញ្ញាសាអញ្ចឹងអូនដឹងហើយយក clear ណាមកក្នុងពាក្យហ្នឹង clear ណាជាវិញ្ញាសាហ៎លទ្ធផលចុះនិយមន័យលទ្ធផលយមន័យលទ្ធផលអូនឆ្លើយមកលទ្ធផលជាអីណាលទ្ធផលជាអីណាឆ្លើយលទ្ធផលមកហើយឆ្លើយព្រឹត្តិការណ៍អញ្ចឹងបងអូនដឹងលទ្ធផលបងអូនដឹងព្រឹត្តិការណ៍ឆ្លើយលំហាត់នេះបានដោយធូរមកដាក់ចម្លើយអញ្ចឹងបានថាបងអូនដែលមិនបានមើលលំហាត់លេខ4ហ្នឹងលោកគ្រូឲ្យទៅមើលលំហាត់លេខ4មួយផ្លេតទៅតុងកហាត់កយើងត្រេមួយមកត្រេមួយវិញ្ញាសាវិញ្ញាសាកន្លែងណាវិញ្ញាសាពាក្យមកឃ្លានេះវិញ្ញាសាត្រឹមនេះណាគេចាប់យកស្រៈមួយចេញពីឈ្មោះនេះប៉ុន្តែឈ្មោះនេះយើងបន្ថែមមកវិញមកណាឈ្មោះនេះយើងបន្ថែមមកនេះចេញពីឈ្មោះអង្គរអញ្ចឹងយើងទៅសេមកវិញ្ញាសាត្រឹមកន្លែងគេចាប់យកស្រៈមួយគេចាប់យកស្រៈមួយពីឈ្មោះអង្គរK O R អង្គរស្រៈមួយគេចាប់យកស្រៈមួយអាហ្នឹងពាក្យមកឃ្លាហ្នឹងត្រឹមហ្នឹងគេហៅថាវិញ្ញាសាចូលដល់លទ្ធផលអីគេអូននិយមន័យលទ្ធផលអូនមានបានសូត្រនិយមន័យលទ្ធផលទេលទ្ធផលគឺជាករណីទាំងអស់ដែលអាចកើតឡើងនៅក្នុងវិញ្ញាសាដោយចៃដន្យមានន័យថាលទ្ធផលហ្នឹងនិយាយខ្លីទៅនិយាយពាក្យមួយម៉ាត់ទៅគឺជាករណីអាចដែលអាចកើតឡើងយើងធ្វើអ្វីមួយអញ្ចឹងយើងគិតថាអ្វីដែលវាអាចកើតឡើងទង្វើដែលយើងធ្វើនេះយើងគិតថាថ្ងៃខាងមុខវាអាចកើតឡើងយ៉ាងម៉េចខ្លះវាអាចកើតឡើងយ៉ាងម៉េចខ្លះណាអញ្ចឹងយើងគិតមើលនេះបើសិនជាគេលូកចាប់យកអសរនៃពីអង្គរអសរនៃពីអង្គរហ្នឹងអសរនៃពីអង្គរជាធម្មតាអសរហ្នឹងគេធ្វើជាបានសន្លឹកជាកដាស់បានសន្លឹកកាត់4ជ្រុងប៉ុនគ្នាទាំងអស់
កាត់4ជ្រុងប៉ុននេះទាំងអស់នេះគេហើយគេសរសេរអក្សរ A ស្លឹកមួយនេះចឹងគេសរសេរអក្សរ G ស្លឹកមួយនេះគេសរសេរអក្សរ O ស្លឹកមានប្រមាណអក្សរមានប្រមាណស្លឹករាប់1 2 3 4 5 6 6ស្លឹកហ្នឹងគេដាក់ចូលក្នុងថង់ពេលដាក់ចូលក្នុងថង់វាច្បោកច្បល់គ្នាហើយព្រោះស្លឹកកាតហ្នឹងស្លឹកបានហ្នឹងគឺវាប៉ុនគ្នាទាំងអស់យើងស្ទាបអត់ដឹងទេដាក់ដៃលោកទៅស្ទាបអត់ដឹងថាបានមួយណាអក្សរអីមួយណាអក្សរអីទេអញ្ចឹងដល់ពេលយើងលូកចាប់ទៅដកមកវិញចំអក្សរអីមួយអាហ្នឹងគេហៅថាចាប់ដល់បានដល់ចៃដន្យអញ្ចឹងការចាប់លូកការលូកចាប់យកអក្សរមួយនៅក្នុងថង់បែបហ្នឹងអាហ្នឹងត្រឹមហ្នឹងសកម្មភាពត្រឹមហ្នឹងគេហៅថាវិញ្ញាសាដល់ពេលយើងលូកចាប់យើងគិតថាវាអាចចំអក្សរអីឥឡូវបងអូនគិតពិចារណាខ្លួនឯងបើសិនជាខ្លួនឯងលូកចាប់បានអក្សរនៅក្នុងថង់បានអក្សរមានទាំង6នៅក្នុងថង់នៅក្នុងថង់គេចងមាត់ក្លុបបេចិត្តចឹងចងមាត់ចឹងចងមាត់ដល់ពេលយើងស្រាយមាត់ថង់លូកចាប់យកយើងកុំអើតមើលលូកចាប់យកអូនគិតថាអាចចំអក្សរអីគេមានអក្សរអីមួយទៀតបានអក្សរមានអក្សរ K ចឹងមានអក្សរអីគេមានអក្សរ N មានអក្សរអីមួយទៀត1 2 3 4 5 1 2 3 4 5 6អក្សរ K អក្សរ G អក្សរ N នៅខ្វះអក្សរ N នេះហើយអក្សរ O នឹងខ្វះអក្សរ O មាន6អក្សរហ្នឹងអូនលូកចាប់មើលអូនសម័យគិតថាបើសិនជាខ្លួនឯងលូកចាប់យកអក្សរតែមួយអូនគិតថាអាចចំអក្សរអីគេអាចចំអក្សរអីអូនគិតថាអក្សរ K ចំហើយអាចចាប់បានអក្សរ K ប្រកាសជាគិតថាអាចណាប្រកាសជាគិតថាអាចបើចាប់លើកទី1មិនបានចាប់លើកក្រោយប្រកាសជាអាចបានដែរហ្នឹងពាក្យថាអាចបើយល់ពាក្យអាចមួយម៉ាត់ហ្នឹងពាក្យថាអាចអក្សរ N អក្សរ O អក្សរ O អក្សរទាំង6នេះគឺប្រកាសជាអាចចាប់បានអក្សរណាមួយមិនខានទេអាចអាហ្នឹងហើយគេហៅថាករណីអាចព្រឹត្តិការណ៍អាចហ្នឹងហើយគេគឺជាលទ្ធផលអញ្ចឹងលទ្ធផលគឺមានលទ្ធផលមានអក្សរ A អាចបានអក្សរ G អាចបានអក្សរ O អាចបានអក្សរ K អាចបានអក្សរ N និងអាចបានអក្សរ O គឺមានប្រមាណករណីគឺមាន6ករណីនេះហើយជាលទ្ធផលដែលអាចចាប់បានណាអាចចាប់បានអញ្ចឹងចូលដល់អីគេចូលដល់ព្រឹត្តិការណ៍ជាស្អីអូនសូត្រនិយមន័យព្រឹត្តិការណ៍អ្នកដែលបានរៀនការលំហាត់លេខ4ព្រឹត្តិការណ៍ជាស្អីព្រឹត្តិការណ៍គឺជាលទ្ធផលដែលកើតមានឡើងដោយចៃដន្យគឺជាលទ្ធផលចុងក្រោយលទ្ធផលជាក់ស្ដែងលទ្ធផលដែលកើតឡើងជាក់ស្ដែងមានន័យថាការលូកចាប់ដល់ពេលដកចេញមកវិញការលូកចាប់ដកដៃចេញមកវិញវាអាចបានអីគេយើងមើលទៅឃើញជាក់ស្ដែងបានស្អីអាហ្នឹងហើយជាលទ្ធផលហ្នឹងហើយគឺជាព្រឹត្តិការណ៍និយាយរួមអាហ្នឹងគឺជាករណីស្របអញ្ចឹងលទ្ធផលគឺកន្លែងនេះកន្លែងគេចាប់បានស្រាក់កន្លែងគេចាប់យកស្រាក់គឺពេលដែលគេចាប់ទិសដៅរបស់គេចង់បានស្រាក់មួយអញ្ចឹងព្រឹត្តិការណ៍ដែលបានស្រាក់មួយក្នុងចំណោមអក្សរទាំង6តួតើអក្សរណាដែលជាស្រាក់អក្សរណាជាស្រាក់មានអីគេអក្សរ A ជាស្រាក់អក្សរ A ជាស្រាក់មានអក្សរ A មានអក្សរអីទៀតអូនមានអក្សរ O និងអក្សរ O អញ្ចឹងគឺប្រមាណករណីមើលអញ្ចឹងណា A ហើយនឹង O ជាស្រាក់គឺមាន2ករណីអូនយល់ទេអញ្ចឹងអានេះគឺជាព្រឹត្តិការណ៍អញ្ចឹងលំហាត់ហ្នឹងគឺសំខាន់គឺឲ្យស្គាល់ពីលទ្ធផលស្គាល់ករណីអាចហើយនិងករណីស្របដល់ពេលថ្ងៃក្រោយគេទៅសេតែប្រធានលំហាត់ហ្នឹងដដែលគេឲ្យរកប្រូបាបពេលឲ្យរកប្រូបាបគឺយើងត្រូវស្គាល់និយមន័យប្រូបាបឲ្យស្គាល់រូបមន្តប្រូបាបគឺជាផលធៀបរវាងព្រឹត្តិការណ៍និងលទ្ធផលមានន័យថាផលធៀបរវាងករណីស្របលើករណីអាចអានេះព្រោះលទ្ធផលនេះជាករណីអាចអាព្រឹត្តិការណ៍នេះគឺជាករណីស្របតាមប្រាថ្នារបស់គេចង់បានស្រាក់មួយស្រាក់ដឹងអាហ្នឹងអញ្ចឹងដល់ពេលយើងធ្វើផលធៀបនេះទៅអាហ្នឹងហើយប្រូបាបអញ្ចឹងថ្ងៃក្រោយធ្វើលំហាត់ប្រូបាបបានងាយបើយើងរៀនចេះស្ទាត់ពីអានេះពីរបៀបរកករណីរបៀបរកលទ្ធផលរបៀបរកព្រឹត្តិការណ៍សំខាន់ណាស់អាពីរហ្នឹងសំខាន់ដើម្បីកណនីប្រូបាបអញ្ចឹង
ហើយនៅសល់ខ្ទង់ខលោកគ្រូគិតថាបងអូនអាចធ្វើបានណាអូនយល់លំនាំតែមួយដល់ពេលអាកន្លែងវិញ្ញាសាទៅសេដែលវិញ្ញាសាទៅសេដែលគេជំនួសដូរឡើងនេះពាក្យឡើងនេះជួយជាអ្នកចាប់បានលំហាត់នេះគេដាក់ជួយជាអ្នកយើងទៅសេកន្លែងនេះដូរពាក្យឡើងនេះជួយជាអ្នកចេញពីឈ្មោះអង្គរដដែលហ្នឹងឃើញទេដូរនេះចេញដាក់ជួយជាអ្នកដល់ពេលលទ្ធផលនឹងដដែលព្រោះចេញពីឈ្មោះអង្គរហ្នឹងលទ្ធផលអូហ្នឹងតែមួយលទ្ធផលហ្នឹងទៅសេហ្នឹងដដែលអញ្ចឹងលំហាត់តុងខគឺដដែលដូរកន្លែងនេះពាក្យជនជាអ្នកហើយមកនេះទៅសេដដែលដល់ពេលព្រឹត្តិការណ៍ស្របគេយកជនជាអ្នកអញ្ចឹងយើងរើសមើលជនជាអ្នកនៅក្នុងករណីអាចអាព្រឹត្តិការណ៍ហ្នឹងគឺជាលទ្ធផលដែលយកចេញពីករណីអាចហ្នឹងណាយកចេញពីលទ្ធផលសរុបគឺព្រឹត្តិការណ៍ដែលយកចេញពីលទ្ធផលសរុបហ្នឹងគឺជាករណីអាចទាំងអស់គឺជាករណីអាចទាំងអស់ដែលកើតឡើងនៅក្នុងវិញ្ញាសាដោយចៃដន្យអញ្ចឹងយើងយកជនជាអ្នកវិញរើសជនជាអ្នកដកស្រាក់ចេញជនជាអ្នកយកអានេះវិញនេះដល់ពេលនេះយើងជនជាអ្នកយក G យក K យក N យក O អញ្ចឹងមាន4ករណីអញ្ចឹងបងអូនអាចធ្វើបានឬគ្រូគិតថាបងអូនអាចធ្វើបានណាមិនដែរអូនយល់ទេអញ្ចឹងបងអូនទន្ទិញឲ្យចាំអ្វីទៅជាវិញ្ញាសាអ្វីទៅជាលទ្ធផលអ្វីជាព្រឹត្តិការណ៍អញ្ចឹងធ្វើលំហាត់នេះបានដោយធូរហើយអញ្ចឹងលោកគ្រូសង្ឃឹមថាបងអូនយល់នឹងយល់អាចធ្វើបានអូខេអញ្ចឹងប៉ុណ្្នឹងចុះណាជួបគ្នានៅវីដេអូក្រោយ